الحمد لله رب العالمين والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين أما بعد السلام عليكم ورحمة الله وبركاته أعوذ بالله من الشيطان الرجيم وكذلك ما أرسلنا من قبلك في قرية من نذير إلا قال مترفوها إنا وجدنا آباءنا على أمة وإنا على آثارهم مقتدون قال أولو جئتكم بأهدى مما وجدتم عليه آباءكم قالوا إنا بما أرسلتم به كافرون يمتع تفسير القرآن سورة الزخرف في آيات مبتئبي الله سبحانه وتعالى بأني منتوتها وكذلك ما أرسلنا من قبلك في قرية من نذير إلا قال مترفوها إنا وجدنا آباءنا على أمة وإنا على آثارهم مقتتون ملتها دوئي دال بو مشركين تنغلاي دال قوة بچان نغ نبي محمد صلى الله عليه وسلم الله بها متى أبرابتها وكذلك ما أرسلنا من قبلك في قرية من نذير មានន័យថាដូចគ្នានោះដែររៀងរាល់ពេលដែលយើងបានបញ្ជូនអ្នករំលឹកដាស់តឿនម្នាក់យើងបញ្ជូនរសូលដើម្បីរំលឹកដាស់តឿនម្នាក់ទៅក្នុងស្រុកភូមិណាមួយនៅសម័យកាលមុនអ៊ីឡាកាលាមុត្រហ្វូហាអ៊ីណាវជដណាអាបាអណាអាឡាអ៊ុមម៉ាលើកឡើងតែអ្នកដែលមានមុខមាត់អ្នកដែលមានទ្រព្យសម្បត្តិស្រុកស្ដំនៅក្នុងស្រុកភូមិនោះនិយាយថាពិតប្រាកដណាស់យើងបានជាប្រទេសយើងបានប្រទេសឃើញពុករបស់យើងជាដូនជីតារបស់យើងគឺស្ថិតនៅលើសាសនាមួយវិញណាអាឡាអាសារីហិមមុកតដូនហើយប៉ុណ្ណាពួកយើងគឺជាអ្នកដែលប្រកាន់ខ្ជាប់តាមគេដំណើររបស់ពួកគាត់នៅក្នុងអាយ៉ានេះអល់ឡោះចង់បញ្ជាក់ប្រាប់ថាការដែលកូរ៉េសណាមូស្រីគីនដែលប្រឆាំងនឹងនបីមុហម្មាត់សាឡឡោះអាឡៃហ៊ីសាឡាំហើយពួកគាត់យកសំអាងនៅក្នុងការប្រឆាំងដោយការដាមដូនតារបស់ពួកគាត់ការតាមដូនតារបស់ពួកគាត់គាត់អត់ផ្លាស់ប្ដូរតាមនបីមុហម្មាត់សាឡឡោះអាឡៃហ៊ីសាឡាំដោយសារគាត់ថាគាត់ឃើញដូនតារបស់គាត់ថត់នៅលើសាសនានេះឃើញដូនតារបស់គាត់ថត់នៅលើមាគីនេះពួកគាត់ក៏ប្រកាន់ខ្ជាប់តាមគេដំណើរដូនតារបស់ពួកគាត់អល់ឡោះប្រាប់ថាលេសនេះមិនមែនទៅតែមាននៅសម័យកាលកូរ៉េនោះទេនៅសម័យកាលមូស្រីគីននៅមកកាសនោះទេផ្ទុយទៅវិញវាមានតាំងពីសម័យកាលមុនឡាប្រាប់ថានៅសម័យកាលមុនរាល់ពេលដែលអល់ឡោះបញ្ជូនរសូលណាម្នាក់ទៅកាន់តំបន់ណាមួយឬស្រុកភូមិណាមួយលើកឡើងតែអ្នកដែលមានមុខមាត់នៅក្នុងស្រុកភូមិអ្នកដែលមានទ្រព្យសម្បត្តិស្រុកស្ដំនៅក្នុងស្រុកភូមិនោះតែប្រឆាំងមុនគេនឹងសាររបស់រសូលដែលអល់ឡោះបញ្ជូនទៅហើយលេសដែលពួកគាត់យកមកសំអាងគឺការតាមដូនតាការតាមដូនតាដូចគ្នាជាងពាក្យនេះយើងឃើញថាវាជាពាក្យសម្ដីរបស់អ្នកដែលប្រឆាំងនឹងរសូលពាក្យសម្ដីរបស់អ្នកដែលប្រឆាំងនឹងរសូលគ្រប់សម័យកាលមិនត្រឹមតែសម័យកាលនបីមុហម្មាត់សាឡឡោះអាឡៃហ៊ីសាឡាំទេអល់ប្រាប់ថាសម័យតែសម័យកាលមុនក៏ដូចគ្នាមានន័យថាការយកលេសថាតាមដូនតាដើម្បីបដិសេធនៃការពិតវាមិនមែនទើបតែមាននៅសម័យកាលនបីមុហម្មាត់សាឡឡោះអាឡៃហ៊ីសាឡាំនោះទេគឺមានតាំងពីសម័យកាលរសូលមុនមកហើយនៅសម័យកាលយើងក៏យើងឃើញថាអ្នកខ្លះក៏បដិសេធមេគីត្រឹមត្រូវពីកូរ៉ាននិងស៊ុនណាក៏គាត់យកលេសពីការតាមដូនតាដូចគ្នាអ្នកខ្លះនៅពេលដែលក៏ទទួលបាននៃការពិតដែលមានបញ្ជាក់នៅក្នុងកូរ៉ាននិងក្នុងស៊ុនណាបាទថាខុសពីទម្លាប់ដូនតារបស់គាត់ខុសពីអ្វីដែលដូនតារបស់គាត់ធ្លាប់ធ្វើពីមុនមកចឹងគាត់អត់បដូរតាមអ្វីដែលត្រឹមត្រូវទេដោយលះដែលបដិសេធគឺការតាមដូនតាការតាមដូនតាដូចអ្នកដែលប្រឆាំងនឹងនបីដូចអ្នកដែលប្រឆាំងនឹងរសូលក៏និយាយដូចគ្នាសួរថាហេតុអីបានជាពួកគាត់និយាយពាក្យពេចន៍ដូចគ្នាព្រោះថាមេអ្នកដែលដឹកនាំទៅរកផ្លូវខុសគឺសៃតានអ៊ីប្លីសសៃតានតែមួយចឹងអ្នកដែលតាមសៃតានគឺទទួលយកមរតកហ្នឹងពីគ្នាពីមួយចំនួនទៅមួយចំនួនចឹងពាក្យពេចន៍នេះនៅនិយាយតគ្នារហូត
ตั้งปีสมัยกาลมุ่นนบีมุฮัมมัดศ็อลลัลลอฮุอะลัยฮิวะซัลลัมรอดสมัยกาลนบีให้ยังลือมาเนในสมัยกาลนี้ยังลือเป็นเป็นจิตจินะครับก็ถ้ากุรอานและซุนนะห์ก็ตามนี่คือก็ตามตาที่เอาไว้ได้มีพี่น้องตาระบบผู้คนมาให้ผู้คนมีมุตนาเพียบในครั้งกะในยี่ในเพียบสมัยนี้ก็เพลิดเพลินในครั้งศาสนาอิสลามมาเยอะจ้าอย่างเดิมเลยแต่ตอนนั้นไล่เนี่ยดาลประชังนรสโอลอัลลอฮฺสุลต่านรำลึกในครั้งกุรอานตาผู้คนคือยกไล่ตามดวงตาดำใบปาริสัยรสโอลระบบอัลลอฮฺปาริสัยกาบดในครั้งกุรอานอัลลอฮฺก็บอกว่าจะประทานในครั้งอัลกุรอานถ้าว่าอิดะกีลละมุตตะบิอุมะอันซัลลัลลอฮฺقالوا بل نتبع ما الفينا عليه آباءنا من ثان في لكن جيت كان نتنو تاچو كو نتام اويدا الله بچو ما كو كون جيتا بو ييڠ تام تا اويدا مين بي دون تا ييڠ مو كنو چنگ چيا كا پرسا سمراب كوت كوت بدو شمو خلن اي من چا بچ دا تا چي نا اسلام تي چي نا دا دا چي نا تام ساسنا دون تا چي كا پرسا چي ผู้ก็ตามเอาไว้ดามินพิโดนตาให้มันตามยกเอาไว้ดามินตรมตรัยบีศาสนาระบบอัลลอฮ์สุบานตะลาศาสนาระบบอัลลอฮ์ก็มีฉบับตรมตรัยคือกุรอานและสุนนะเช่นเนตดาวตามเมียเกียนี้มีทางก่อสินะปฏิบัติตามศาสนาอิสลามปทายเนตดาวปฏิสัยการเปิดดามินในคำกุรอานและสุนนะได้ยกไล่ตามโดนตามีทางก่อมันจะใบปลายชั่วท่าสินะอิสลามที่มีทางก่อผู้ก่อสินะดาวการตามศาสนาดนตานุจิกาลอวสาจีงไว้แต่เมียนดนตาเมาคือกอดทามเมริธารู้ทานในอิสลามคือกอดการตามกุรอานสุนนะวิจิตรบาประวัติอิสลามเชื่อว่าบุคคลมนักกอดอ้างตะกรุนจินอิสลามให้ปาริสัยกุรอานสุนนะตาเมียนเอาไว้สัสซาลเตียบไปอิสลามไว้ชีวะอิสลามกอดออกปฏิบัติตามพงเชื่อแล้วบานมีบทูลต่อที่ท่ากล่าวแล้วจิตุคุมبأهدى مما وجدتم عليه آباءكم قال أولو جئتكم بأهدى مما وجدتم عليه آباءكم رسول وفوكي بان يتكان بوكي تا جو بكشم نومو قدال اكونا نا اوائي دال جميكي ترم ترغي جين اوائي دال دونتا ربنا نا بكان شعب ونا نا بكان شعب تام دونتا ريكا بكان تام شعبقالوا إن بما أرسلتم به كافرون จังอัลลอฮ์บานปราบทาเนตตามศาสนาดนตาโนกันยิธาไหมผู้กันยิธาปัตตกันนะผู้ยืมจิบัวไว้ดาลเกไปจูนมาโนคือกาเฟตประชังมินิธายืมประชังนรสโอลยืมประชังนั่งเอาไว้ดาลอัลลอฮ์ไปจูนมาคือผู้กอดสกัดตามอีกเผู้กันยิธาผู้กอดสกัดตามเอาไว้ดามินไปดนตาอัลลอฮ์ผู้กันมาชีลาตพาลอัลลอฮ์บานไปเจาะปราบทาฟันตะกมนะมินหุมفانظر كيف كان عاقبة المكذبين جنب أن دعته لبوء نأتنو هاي شو نأبنات مرشو تاتا لتفاق شم كراي وقو قد يان دو مدد من إنها نأتا يوك لك تام دون تا پارسائي دي كافت دمين مبي الله سنة تا لتفاق وقو قد يان مجد يبقى دا الله دا عذاب كي قو قد بان تلأ تكنم كيب انتراي تاك اه ในเพศอาลัสนาบุคลานคือขมิ้นนามันนะอายกิจรู้ดูที่จังละตะพอลระบาดในประชาชนโซลสมัยการมุนมุนตาสันที่ว่าผู้กอดอย่างหนึ่งมาได้จังละอายยิงพินันเมื่อชะตาละตะพอลเนี่ยแต่นุคืออย่างหนึ่งมาได้จังเนี่ยดาลปาริสานในการเปิดกอดไตรพินันเมื่อละตะพอลจังคลายระบาดเนี่ยดาลประชาชนในการเปิดในสมัยการมุนตาละตะพอลจังคลายว่าผู้เกี่ยอย่างหนึ่งมาได้อัลลอฮ์บานมีบทูลท่าว่าอิสกาลอิบราฮิมุลีอับีฮิวะกาวมิฮิอินนันีบาราอุมมิมมาตะบูรุนมินิทาชูรุมลึกอารสูรบะอัลลอฮ์นับเป็นดาลนบีอิบราฮิมอะลัยฮิสสลามบานมีประสาทการนับพกประบกอดอันนึกรองประบกอดท่าปัดประกอดนะย่อมคือมันแปะปอนเอาไว้ดาพูนะในช่วยบาดาลนุติไว้ดาพูนะกรุบสักการะนุติยันท่านบีอิบราฮิมอะลัยฮิสสลามตรีบานอัลลอฮ์ซอลาจัดตั้งจีรอซอลหรือตะวะกรมบกอดในกรมบกอดคือกระพงตะท่านในขนมเพียบเสร็จได้จิบัวอัลลอฮ์ซอลากรุบสักการะจิบัวไว้เสียงที่อัลลอฮ์ซอลากรุบสักการะจิบัวรูปสำนักเสียงในสมัยกาลุอิลลัลลัดีฟัตอรานีฟาอินนาฮูไซฮ์ดินจึงอัลลอฮ์ประทานนบีอิบราฮิมยึดการกรมบกอดท่าอินนีบาราอุม
innani bara'u mimma ta'budun khiyam wa faqana wai dal puna nei korop sakara nu te illal ladzi fatarani fa innahu sayadin leung lai ta Allah da chi na bakar khiyam hai phat bakar na trong nang chigol banhan phloi trou da khiyam mini tha khiyam thoi ibadat khiyam korop sakara tai chmu Allah subhanahu wa ta'ala chi mchah tai bana kot Allah subhanahu wa ta'ala tu chi na da chigol banhan phloi da khiyam وجعلها كلمة باقية في عقبه لعلهم يرجعون نبي ابراهيم عليه السلام بان فاوي كلمة توحيد نو سسال شي مردا من سابسون سمراب كون شاي ربكوت سنكم تا بوكي كي نوال طلاب مروك الله سبحانه وتعالى وين بل متعت هؤلاء وآباءهم حتى جاءهم الحق ورسول مبين الله فرات تا យើងមិន តកកហល នៅ ក្នុង ការ ដាក់ តនកម្ម ជីវ អ្នក ដោយ ធ្វើ ចរិត ទាំង អស់ នោះ ទេ ផ្ទុយ ទៅ វិញ យើង ឲ្យ ពួក គេ រស់ នៅ ប្រកប ដោយ ភាព រីក រាយ ប្រកប ដោយ ភាព សុខ សាន្ត ហើយ នឹង ឲ្យ ពុក ម្ដាយ ជា ដូន ជីតា របស់ ពួក គេ នៅ ក្នុង រយៈ ពេល ដែល យើង បាន កំណត់ hatta ja'ahumul haqq wa rasulun mubin រហូត ដល់ ពេល ដែល ការ ពិត បាន មក ដល់ ពួក គេ មាន ន័យ ថា កូរ៉ាន ហើយ នឹង រ៉ាសូល បាន មក ដល់ ពួក គេ យ៉ាង ច្បាស់ លាស់ ini tha tu chi pu ke thua shirek nei samai kal mun mien na kha Allah subhanahu wa ta'ala nei pujie pel ayu chivit oy pu kot ru nei mon ton da azab lue pu kot ni mon man ban ni tha pu kot thot nei lue plai tram trai ti dai sa rahmat pi Allah subhanahu wa ta'ala pujie pel da azab lue pu kot oy pu kot ru nei prakop da khiep rich rei nei khong dunya khong riya pel muoy dal Allah subhanahu ban kamnot rohot pel dal rasul trou ban Allah subhanahu chatang mchun da kan krom ba kot ولما جاءهم الحق قالوا هذا سحر وإنا به كافرون الله برطانه ពេលដែលការពិត បាន មក ដល់ ពួក គេ និយាយ ថា នោះ គឺ ជា មន្តគម ហើយ ពួក យើង គឺ ជា អ្នក ដែល ប្រឆាំង ចំពោះ វា មាន ន័យ ថា នៅ ពេល ដែល កូរ៉ាន បាន មក ដល់ នៅ ពេល ដែល រ៉ាសូល របស់ Allah បាន នាំ មក នៅ កូរ៉ាន មក ដល់ ពួក គាត់ គឺ ពួក គាត់ ចោទ ប្រកាន់ មូល ប្រកាច ខុស ពី ការ ពិត ថា កូរ៉ាន គឺ ជា មន្តគម hai bu kot ke chi nak dal prachang nam monakum ka pat quran ke chi bantu roba allah subhanahu wa taala hai bu kot mon tram tae mon chea chmu quran bu kot tham teang parisait tham teang prachang tham teang mul bakach quran mo pi allah subhanahu wa taala tha chi monakum khana pe la bu kot ke khmien samadapheap nei khrong ka thveu doy kumpi al quran chang man នៅ ក្នុង សាសនា អ៊ីស្លាម ឧលមា អ៊ីស្លាម ខ្លះ ក៏ បាន បញ្ជាក់ ប្រាប់ ថា អ្នក ដែល ស្វែង រក នៃ ការ ពិត ផុសតាង តែ មួយ គឺ គ្រប់ គ្រាន់ សម្រាប់ គាត់ ប៉ុន្តែ អ្នក ដែល មិន ស្វែង រក នៃ ការ ពិត ទោះ ជា មិន ពោប 1000 ផុសតាង 10000 ផុសតាង ក៏ មិន គ្រប់ គ្រាន់ សម្រាប់ ពួក គាត់ ដែរ គាត់ នៅ មាន លេស បរិស័ទ មាន លេស ដោះសារ រហូត ប៉ុន្តែ ជាមួយ អ្នក ដែល ចង់ ស្វែង រក នៃ ការ ពិត អល់ឡោះ ស្វាលា នឹង ចង្អល់ បង្ហាញ ផ្លូវ ត្រូវ ដល់ គាត់ ចឹង បាន ឧលមា អ៊ីស្លាម ខ្លះ ក៏ ថា កូរ៉ាន đó Allah bị cho máu của sân bao bọc cô mà nè quật an quật an thực xa xoay nhiều bị ở tận đây này quật an nó ổng nó xoay đâu ca quật mình miên ổng nó làm bay thao bị giao dân dơ mình miên ổng nó làm bay bóng uốt đó nè ở tây mình miên ổng nó ở trọ nà mối bị ca thực xa xoay nhiều bị quật an nếu biết là quật sâu quật an xoay nhiều bị quật an Allah mong là nâng chỉ có một hai lời tới đó quật tam là dạ cùng phí al quật an quật ta nè là sâu quật an đòi chất mình smog sốt Quran đòi chết và con mình ikhlas tới chỉ muốn Allah xong lẽ sốt Quran là mấy phát bởi giáo dân dân mình phải đâu ca bất Allah xong lẽ mình chỉ còn bằng hành phải trời được quả tỷ của Allah bằng chép rạp dành cho bác công việc Quran cứ mình cao một tên sống say thế tha vì chỉ còn bằng hành phải đâu nạ đặc cao thai tới chỉ muốn Allah subhanahu ta'ala chứ nạ đặc biệt iman phát bạc cát chỉ muốn Allah nạ đặc cao thai phát bạc cát chỉ muốn Allah subhanahu ta'ala có những tự tuôn phát bởi giáo kỳ ca rủng lực đặc biệt này trong Quran ប៉ុន្តែ ជាមួយ អ្នក ដែល គាត់ មាន អ៊ីម៉ាន តែ នឹង មាត់ គាត់ ស្ដាប់ លើ កូរ៉ាន ប៉ុន្តែ គាត់ មិន ទទួល ផល ពី ការ រំលឹក របស់ កូរ៉ាន ទេ ព្រោះ អល់ឡោះ បាន បញ្ជាក់ ថា កូរ៉ាន នេះ គឺ ជាគោល បង្ហាញ ផ្លូវ ត្រូវ សម្រាប់ អ្នក ដែល កោត ខ្លាច ជាមួយ អល់ឡោះ Subhanahu Wa Ta'ala ជាគោល បង្ហាញ ផ្លូវ សម្រាប់ អ្នក ដែល កោត ខ្លាច ទៅ ជាមួយ អល់ឡោះ Subhanahu Wa Ta'ala នេះ ជា អត្ថន័យ សង្ខេប តទៅ នឹង អាយ៉ាត មួយ ចំនួន នៅ Surah Az-Zukhruf យើង សូម tafsir Quran pandang sen pada mun mengucap kami thi som chlai sunu muoy da bong oun ni ko ban se phnya mo ta to nong sunu bo kot
ក៏ថាមានគេសរសេរកដាស់ឲ្យកូពីតតគ្នាតទៅនឹងកដាស់នេះនៅក្នុងអត្ថន័យកដាស់នេះគេសេថាគេសេជាវិសាចាមឲ្យអត្ថន័យរបស់វាមានថានបីមានប្រសាសន៍ថាបុគ្គលណាហើយគាត់សរសេរដូអាខាងក្រោមនេះដាក់លើទ្រូងរបស់មយិតអល់ឡោះនឹងឲ្យគាត់រួចផុតពីអាសាបនៅក្នុងកូវូតហើយអល់ឡោះនឹងសម្រាលឲ្យគាត់នៅក្នុងពេលឆ្លើយសំណួររបស់មុងព្រុនតនគៀតហើយពាក្យដែលគាត់សរសេរមកនេះគឺឡាអ៊ីឡាហ៊ីឡ ллах វ៉ាហ្ដាហ៊ូឡាឆារីកាឡាឡាហ៊ុលមុលគវ៉ាឡាហ៊ុលហាំឌلا إله إلا الله ولا حول ولا قوة إلا بالله العلي العظيم إن شاء الله ทั้งจงสุทาตานี้มีบัญชีปราบในครั้งอเดสนบีมุฮัมมัดศ็อลลัลลอฮุอะลัยฮิวะซัลลัมริอัดนะรอซูลลาอิลาฮะอิลลัลลอฮโดยตะกอรำลึกรหอดจับให้นะดสเซในเลือตรุงมะยะเพื่อให้รุจพอดปีอาซาบในครั้งกบรให้เพื่อให้รุจพอดปีការសួរចម្លើយរបស់មង្គ្រុនហើយនឹងនាគនៅក្នុងកូវូតទី1យើងជាអ្នកឥស្លាមគឺត្រូវមានការកោតខ្លាចទៅចំពោះអល់ឡោះសុបហានូតាឡាការនិយាយពុតកុហកលើនបីគឺបាបកម្មធំធេងការពុតកុហកជាទូទៅទោះជាយើងពុតកុហកលើគ្នាឯងក៏ជាបាបកម្មធំធេងដែលគេហាមឃាត់ប៉ុន្តែនបីបានព្រមានចំពោះអ្នកដែលពុតកុហកលើនបីថាការពុតកុហកលើនបីមុហម្មាត់សាសឡាមគឺមិនដូចជាការពុតកុហកលើគ្នាឯងទេនបីបានមានសាសថាអ៊ីនណាកាឌីបានអាឡៃឡៃសកាកាឌីបអាឡាហាឌីគុំមានថាពុតប្រកបណាស់ការពុតកុហកលើខ្ញុំមិនដូចជាការពុតកុហកលើនរណាម្នាក់ក្នុងចំណោមពួកអ្នកនោះទេហើយនបីមានសាសថាមិនកាឌបអាឡៃមុតអាមីដានហ្វលយតបវ៉ាមកាដហូមីនណាហ៍មានថាបុគ្គលណាដែលគាត់ពុតកុហកលើខ្ញុំដោយចេតនាជួយឲ្យគាត់ត្រៀមរៀបចំកន្លែងសម្រាប់ខ្លួនឯងពីគ្រឿងនរោចនេះជាការព្រមានយ៉ាងខ្លាំងពីរ៉ាស៊ូលឡោះសល្លឡោះអាឡៃសាឡាមតែយើងជាអ្នកអ៊ីស្លាមមុននឹងយើងនិយាយថានប៊ីមានប្រសាសន៍ឬក៏នប៊ីធ្វើអ្វីមួយយើងត្រូវមានភស្តុតាងត្រឹមត្រូវនៅក្នុងកដាស់នេះគេអេសេមកអត់មានបញ្ជាក់ដកស្រង់ចេញពីកតាបដិសមួយណាបើគាត់ថាកថានប៊ីមានប្រសាសន៍កាលណានប៊ីមានប្រសាសន៍គឺត្រូវមាននៅក្នុងកតាបដិសដល់អល់ឡោះអ៊ីស្លាមបានចងក្រងប៉ុន្តែនៅក្នុងនេះគឺអត់មានដាក់ទេគ្រាន់តែដាក់ថានប៊ីមានប្រសាសន៍ថាណាហើយសរសេរដូអាខាងក្រោមដាក់លើទ្រូងរបស់មយិតអល់ឡោះនឹងសម្រាប់អាសាគាត់លើកូវូតហើយដូអាឡាអ៊ីឡាហ៊ីឡ ллах រហូតដល់ចប់តែគាត់រសេរចេញនេះជាការពូតកុហកលើនប៊ីយូមុហម្មាត់សល្លឡោះអាឡៃហ៊ីសាឡាមការសូត្រឡាអ៊ីឡាហ៊ីឡ ллах យើងឃើញថានប៊ីជំរុញឲ្យយើងតលគីណដល់ចិត្តស្លាប់នប៊ីប្រាប់ថាលកីនូមោតាគុំឡាអ៊ីឡាហ៊ីឡ ллах ហើយត្រីការឯមមុស្លីមមានថាចូលពួកអ្នកតលគីនមានថាសូតដើម្បីឲ្យគេសូតតាមចូលពួកអ្នកតលគីនអ្នកដែលចិត្តស្លាប់នៃពួកអ្នកឲ្យពួកគាត់សូតថាឡាអ៊ីឡាហ៊ីឡ ллах នេះមានបញ្ជាក់ត្រឹមត្រូវពីហាឌីសនប៊ីនៅក្នុងសាយមុស្លីមមានថាអ្នកដែលចិត្តស្លាប់យឹងគាត់មានជំងឺក្នុងកម្រិតធ្ងន់ធ្ងរគឺរំលឹកគាត់ពីពាក្យឡាអ៊ីឡាហ៊ីឡ ллах ដើម្បីគាត់សូត្រតាមនេះជាអ្វីដែលនប៊ីប្រើហើយមួយទៀតនប៊ីរំលឹកនៅក្នុងហាឌីសថាមិនកានអាខិរុកាឡាមីឡាអ៊ីឡាហ៊ីឡ ллах ដាខលលជនណាដល់ណាហើយដែលពាក្យសម្ដីចុងក្រោយរបស់គាត់ចេញពីឌុនយ៉ាគឺឡាអ៊ីឡាហ៊ីឡ ллах គាត់នឹងបានចូលសុគតរបស់អល់ឡោះសុបហានូតាឡាហើយនេះជាហាឌីសសាហីរីកាដាអ៊ូដាវូថាអ៊លម៉ាមុជីរុនបានចេះប្រាប់ថាវាសាយត្រឹមត្រូវនេះនប៊ីសល្លឡោះអាឡៃហ៊ីសាឡាមគេជំរុញឲ្យយើងខំធ្វើល្អខំសូត្រនៅពេលដែលយើងនៅរស់ដើម្បីពេលដែលយើងស្លាប់គឺយើងអាចសូត្រពាក្យឡាអ៊ីឡាហ៊ីឡ ллах កើតនៅក្នុងអានេះធ្វើទៀតនៅពេលប្រាប់ថាមិនមកតើវាយល់ឡាអ៊ីឡាហ៊ីឡ ллах ដល់ខលជនមានថាបុគ្គលណាដែលគាត់ស្លាប់ហើយគាត់ដឹងថាឡាអ៊ីឡាហ៊ីឡ ллах គាត់នឹងបានចូលឋានសួគ៌មិនមែនយកពាក្យនេះមកសរសេរដាក់លើថ្ងាសមួយយប់ឬក៏យកពាក្យនេះមកសរសេរដាក់លើទ្រូងមួយយប់ហើយចាត់ទុកថារួចផុតពីអាសាបនៅក្នុងកោវឬក៏រួចផុតពីការសួរចម្លើយរបស់មឡាអ៊ីកានេះជាការពុតកុហកលើនប៊ីសល្លឡោះអាឡៃហ៊ីសាឡាមអញ្ចឹងយើងជាអ្នកអ៊ីស្លាមគឺចាំបាច់ត្រូវតែសិក្សាស្វែងយល់ឲ្យបានច្បាស់មុននឹងយើងផ្សព្វផ្សាយអ្វីមួយព្រោះជួនកាលអ្នកខ្លះក៏ផ្សព្វផ្សាយតតគ្នាទៅយ៉ាងម៉េចគាត់ក៏ចូលរួមចំណែកក្នុងការពុតកុហកលើនប៊ីជាគាត់ក៏មានបាបកម្មដែរគាត់ក៏មានបាបកម្មដែរបើការសរសេរនៅលើថ្ងាសឬលើទ្រូងរបស់មយ៉ាត់មានប្រយោជន៍
ដើម្បីរំដោះអំពីអាសាបកបោររំដោះអំពីអាសាបនៅក្នុងនរកាជាការធ្វើអាម៉ាល់ឡើយមានន័យម្នាក់នៅក្នុងទុនយាការធ្វើល្អអ៊ីស្លាមជំរុញឲ្យយើងខំធ្វើល្អពេលដែលយើងនៅរស់សូមអណៈខ្លះអាងការសរសេរលើថ្ងាសអាងការសរសេរលើទ្រូងសួរថាមានផុសតាងវិណាមកមានផុសតាងត្រឹមត្រូវវិណាមកពីកូរ៉ាននិងសុណាហ្វរ៉ាឲ្យធ្វើដូច្នោះមានផុសតាងជំរុញឲ្យយើងសោតពេលយើងនៅរស់ជំរុញឲ្យយើងខំធ្វើល្អដើម្បីឲ្យយើងស្លាប់ទៅអល់ឡោះសុលាឲ្យយើងសោតកាលាម៉ាតោហេឡៃឡៃឡោះរួចមិនបានន័យថាឲ្យយើងទៅសរសេរកាលាម៉ាតោហេទៅលើថ្ងាសឬក៏លើទ្រូងរបស់អ្នកស្លាប់នោះទេចេញជាការពូតកុហកលើនប៊ីហើយកាន់តែធ្ងន់ត្រង់អ្នកដែលសេក៏សេថាម៉េចក៏ថានប៊ីមានប្រសាសន៍ថាដណាយដែលសរសេរ dua នេះលើទ្រូងមួយយប់គឺអល់ឡោះនឹងឲ្យក៏រីផតពីអាដាបនៅក្នុងកបោតហើយសម្រាប់ដល់ក៏នៅពេលឆ្លើយសលូមឡៃកានៅក្នុងកបោតនេះជាការពូតកុហកគេឃើញថាអត់មានផតាងត្រឹមត្រូវពីកូរ៉ានឬសុនណាបញ្ជាក់ប្រាប់ដូច្នោះទេអត់មានផតាងត្រឹមត្រូវពីកូរ៉ានឬសុនណាជំរុញឲ្យយើងសរសេរកាលីម៉ាឡាអ៊ីឡាហ៊ីលឡោះនៅលើថ្ងាសមួយយប់ឬក៏នៅក្រាសសូត្រផ្លុំតាមបជាមួយយប់ឬក៏សរសេរលើទ្រូងមួយយប់អត់មានទេនៅក្នុងសាស្ត្រឯកសាររបស់យើងមានតែជំរុញឲ្យយើងខំសូត្រខំសិក្សាស្វែងយល់ខំធ្វើល្អពេលដែលយើងនៅរស់ហើយពេលដែលចិត្តស្លាប់គឺយើងរំលឹកគាត់ឡាអ៊ីឡាហ៊ីលឡោះនេះដើម្បីឲ្យគាត់អាចសូត្រខ្លួនឯងបានបើគាត់បានសូត្រមុនពេលស្លាប់អានឹងមានប្រយោជន៍សម្រាប់គាត់ប៉ុន្តែការដែលគាត់ស្លាប់ហើយទៅសរសេរនៅលើថ្ងាសនៅលើដើមទ្រូងនេះគឺมันមានប្រយោជន៍ទេព្រោះมันមានផុសតាងត្រឹមត្រូវវិជ្ជាដូចនោះទេសល្លឡោះអាឡានាប៊ីណាមុហាំម៉ាត់វ៉ាឡាអាលីហ៊ីវ៉ាសហ្បីហ៊ីអជ្មាអ៊ី